ឆ្នាំ2018នេះគឺជាខួប20ឆ្នាំហើយនៃការបង្កើតនយោបាយឈ្នះឈ្នះដែលរាជរដ្ឋាភិបាលកម្ពុជាដឹកនាំដោយសម្ដេចនាយកហ៊ុនសែនក្នុងការធ្វើសមាហរណកម្មជាមួយកងកម្លាំងខ្មែរក្រហមដែលបានតាំងទីលំនៅនៅតាមតំបន់ព្រំដែននិងតាមបណ្ដាខេត្តសំខាន់ៗមួយចំនួនទៀតសំឡូតគឺជាទីតាំងឈរជើងដ៏រឹងមាំនិងចុងក្រោយរបស់ខ្មែរក្រហមក្នុងការប្រយុទ្ធគ្នាជាមួយកងកម្លាំងរបស់រដ្ឋាភិបាលនិងជាទីកន្លែងដែលខ្មែរអ៊ីស្រាអែលបង្កើតនៅកងទ័ពដំបូងគេនាសម័យបារាំងដើម្បីប្រឆាំងនឹងបារាំងផងដែរពីអតីតកាលបើគេនិយាយអំពីតំបន់សំឡូតនៃខេត្តបាត់ដំបងនេះគឺគ្មានអ្នកណាហ៊ានមកនោះទេពីព្រោះវាជាទីកន្លែងដែលពោពេញទៅដោយសង្គ្រាមដោយស្នូកំភ្លើងក្របផ្លោងនិងក្របមីនក៏ប៉ុន្តែចាប់តាំងពីការដាក់ចេញនូវគោលនយោបាយឈ្នះឈ្នះក៏ដូចជាការធ្វើសមាហរណកម្មរវាងកងទ័ពខ្មែរក្រហមជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាមកគឺបានប្រែក្លាយតំបន់សំឡូតនេះពីសមរភូមិក្តៅមកជាតំបន់ដែលមានហេដ្ឋារចនាសម្ព័ន្ធនិងការអភិវឌ្ឍគ្រប់វិស័យយុទ្ធសាស្ត្រ2របស់ខ្ញុំបកការណាខ្ញុំដែលបានដាក់ចេញក្រោយពេលដែលប្រទេសបានបញ្ចប់សង្គ្រាមយុទ្ធសាស្ត្រទី1គឺប្រែក្លាយតំបន់អតីតសមរភូមិឲ្យទៅជាទីផ្សារនិងតំបន់អភិវឌ្ឍនេះជាយុទ្ធសាស្ត្រទី1ហើយយុទ្ធសាស្ត្រទី2ប្រែក្លាយតំបន់ព្រំដែនជាមួយប្រទេសជិតខាងទាំងអស់ឲ្យក្លាយទៅជាព្រំដែនសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងការអភិវឌ្ឍនេះជាយុទ្ធសាស្ត្រទី2ក្នុងចំណោមតំបន់តស៊ូសំខាន់ៗរបស់ចលនាខ្មែរក្រហមដែលក្នុងនោះមានដូចជាតំបន់សំឡូតម៉ាឡៃកំរៀងសំពៅលូនភ្នំព្រឹកនិងប៉ៃលិនគឺជាតំបន់តស៊ូរបស់ខ្មែរក្រហមដែលមានកងពលឈរជើងសំខាន់ៗដូចជាកងពលលេខ450ឈរជើងនៅតំបន់ម៉ាឡៃកងពលលេខ320ឈរជើងនៅតំបន់សំពៅលូនកំរៀងនិងភ្នំព្រឹកកងពលលេខ519ឈរជើងនៅតំបន់ភ្នំឆាត់និងកងពលលេខ415ឈរជើងនៅតំបន់ប៉ៃលិនហើយតំបន់នេះគឺជាតំបន់ព្រៃនិងមិនមានការអភិវឌ្ឍអ្វីនោះទេអញ្ចឹងតំបន់នេះពីមុនជាតំបន់ដាច់ស្រយាលគ្មានផ្លូវមានសុទ្ធតែព្រៃណាសុទ្ធតែព្រៃហើយជាសមរភូមិដ៏ក្តៅក្រគុកនៅទីនេះបាទតែក្រោយពីនយោបាយឈ្នះឈ្នះរបស់សម្ដេចអគ្គមហាសេនាបតីដែលជួមកឃើញថាកម្លាំងរបស់ខ្មែរក្រហមបានមកចូលរួមជាមួយនឹងរាជរដ្ឋាភិបាលក៏ធ្វើឲ្យកែប្រែទៅតំបន់នេះប្រែคล้ายទៅជាតំបន់អភិវឌ្ឍបាទឥឡូវយើងមើលមានទាំងហេដ្ឋារចនាសម្ព័ន្ធផ្លូវវត្តខ្វែងមានសាលារៀនមានវត្តអារាមជាបរិវត្តមានផ្ទះមានសម្បែងមានដីធ្លីសម្រាប់បង្កលក្ខណៈដោះស្រាយជីវភាពហើយធ្វើឲ្យកុមារបានចូលរៀនណាមិនបាច់ទៅដល់កន្លែងឆ្ងាយគឺថាសាលាសម្ដេចលោកយកចិត្តទុកដាក់បញ្ជូនមកដល់ក្បែរផ្ទះរបស់គាត់នេះជាការយកចិត្តទុកដាក់របស់ថ្នាក់ដឹកនាំជាពិសេសសម្ដេចអគ្គមហាសេនាបតីដែលជួនសែនទូទាំងស្រុកសំឡូតគឺថាមានបឋមសិក្សារាប់សិបខ្នងមានអនុវិទ្យាល័យហើយថ្ងៃអនាគតគឺមានដល់មហាវិទ្យាល័យឯនៅនេះថែមទៀត
ស្រុកសំឡូតគឺជាស្រុកមួយនៅក្នុងចំណោមស្រុកទាំង14នៃខេត្តបាត់ដំបងដែលស្ថិតនៅទិសពាយ័ព្យនៃប្រទេសកម្ពុជាកាលពីដើមឡើយតំបន់សំឡូតនេះគឺជាតំបន់គ្របដណ្ដប់ដោយព្រៃឈើយ៉ាងក្រាស់ក្រែលដែលលាតសន្ធឹងតាមបណ្ដោយព្រំដែនកម្ពុជាថៃចាប់ពីតំបន់ម៉ាឡៃរហូតដល់ប៉ៃលិននិងសំឡូតខេត្តបាត់ដំបងនេះតំបន់ភ្នំវៃចាប់និងសំឡូតនេះសង្គ្រាមបានផ្ទុះចលនាបះបោបានផ្ទុះតាំងពីឆ្នាំ1959និងទសវត្ស60ឯណោះ60ឯណោះវែងឆ្ងាយណាស់អតីតកាលរបស់កម្ពុជាមិនដែលមានរដ្ឋាភិបាលណាមួយគ្រប់គ្រងទឹកដីបានទាំងស្រុងទេរហូតមកដល់ឆ្នាំ1998ទើបយើងបានក្លាយទៅជាប្រទេសកម្ពុជាមួយតំបន់ត្រួតត្រាមួយរដ្ឋធម្មនុញ្ញមួយព្រះមហាក្សត្រមួយរាជរដ្ឋាភិបាលមួយនិងកម្លាំងប្រាវុធមួយដែលមកដល់តំបន់នេះខ្ញុំប្រកាសថាខ្ញុំមិនភ្លេចនិងរំលឹកអំពីការអនុវត្តនយោបាយឆ្នះឆ្នះដោយសារបាត់ដំបងរបស់យើងគឺជាតំបន់ក្តៅនៃការប្រយុទ្ធបង្ហូរឈាមរវាងខ្មែរនិងខ្មែរគ្នាឯងយើងគ្មានជំរើសណាឲ្យល្អជាមជំរើសដាក់ចេញនៅនយោបាយឆ្នះឆ្នះដើម្បីរំលត់សង្គ្រាមនៅក្នុងប្រទេសរបស់យើងនោះទេការសមរណកម្មដំបូងខ្ញុំមនៅទីនេះមានតែ15គ្រួសារទេចូលមនៅក្នុងហ្នឹងក្នុងនេះជឿនទឹកដីនេះតែ15គ្រួសារតែអ្នកខ្លះពិបាកពេកក៏គេរត់ចេញទៅក្រៅអស់ចាហើយសូមជម្រាបថាងឹតឆឹងហ្មងអត់មានផ្លូវទេសំបីតែថ្ងៃអត់ដឹងទេតែមើលមកអត់មានថ្ងៃទៀតងឹតឆឹងហើយបើថាចង់ចេញទៅក្រៅអត់មានផ្លូវទេដើរកាត់គុំអាស័យតាមគុំអាស័យតាមគុំអាស័យឲ្យភកត្រឹមត្រឹមហ្នឹងហើយស្ពីអង្គម្នាក់បានតែ5គីឡូទេទៅទិញអង្គខាងក្រៅមកចាហើយអត់មានផ្លូវទេឥឡូវនេះយើងតាំងពីអភិវឌ្ឍមកនៅស្រុកសំឡូតប្រហែលឆ្នាំក្រោយមកសមរណកម្មមកឃើញថាស្រុកសំឡូតយើងអភិវឌ្ឍល្អមែនទែនកាលហ្នឹងផ្លូវសំបីទៅសាលារៀនកូនខ្ញុំទៅរៀនកាលនៅតូចតូចដាក់បាយទៅដាក់បាយវិចទៅឲ្យនោះនេះដើរកាត់ភកទៀតតែឥឡូវខ្ញុំសូមអរគុណមែនទែនបានប៉ុណ្ណេះដោយសារតែការដឹកនាំដ៏ឆ្លៀបវៃរបស់សម្ដេចតេជោហ៊ុនសែនសម្ដេចបានផ្ដួចផ្ដើមគំនិតដាក់ចេញនៅនយោបាយឆ្នះឆ្នះដើម្បីបញ្ចប់សង្គ្រាមដ៏រ៉ាំរ៉ៃនេះខ្លឹមសារស្នូលនៃនយោបាយឆ្នះឆ្នះនេះរួមមាន3ចំណុចដែលសម្ដេចបានដាក់ចេញពីទីរួមខេត្តប៉ៃលិនដែលជាតំបន់បះបោដំណាក់កាលដំបូងហើយហេតុផលនយោបាយឆ្នះឆ្នះចំនួន3នោះរួមមានទី1គឺការធានាអាយុជីវិតនិងរូបកាយរបស់អ្នកដែលបានផ្ដាច់ខ្លួនចេញពីរបបខ្មែរក្រហមទី2ការធានានៅអាជីពនិងមុខរបរនិងទី3ការរក្សានៅកម្មសិទ្ធិលើទ្រព្យសម្បត្តិនិងអចលនទ្រព្យចំណុច3នេះគឺជាចំណុចគន្លឹះនៃជោគជ័យនៃនយោបាយឆ្នះឆ្នះដែលនាំមកនៅសន្តិភាពនិងការបង្រួបបង្រួមជាតិឯកភាពទឹកដីជាលើកដំបូងក្នុងប្រវត្តិ500ឆ្នាំរបស់ប្រទេសកម្ពុជាពីឆ្នាំ1998រហូតដល់បច្ចុប្បន្នយើងមានលទ្ធភាពហើយដើម្បីនឹងទៅអភិវឌ្ឍនៅទីកន្លែងណាក៏បានដែរនៅទីកន្លែងណាក៏បានដែរប៉ុន្តែយើងនៅតែយកចិត្តទុកដាក់ប្រយ័ត្នប្រយែងជាមួយនឹងតំបន់ដែលមិនទាន់ដោះស្រាយរួចរាល់នៅចំការមីនៅចំការនៅដីដែលមានមីននិងក្របមិនទទុះដើម្បីធានាថាប្រជាពលរដ្ឋរបស់យើងមិនត្រូវបានស្លាប់ឬរបួសដោយសារតែក្របមីនដែលឃាតជាឃាតករលាក់មុខ
សម្រាប់ជីវិតមនុស្សនោះទេពីកម្លាំងតូចនៃការបះបោដោយចលនានៃការដាក់ចេញនៅនយោបាយឈ្នះឈ្នះនេះបានសម្រេចចេញជារូបរាងឡើងនៅសន្តិភាពពិតប្រាកដមួយដែលខ្មែរទាំងអស់គ្នាគ្មានអ្នកណាឈ្នះគ្មានអ្នកណាចាញ់ក៏ប៉ុន្តែបានឈ្នះទាំងអស់គ្នាអូដំបងកងណាស្នេហ៍ខ្ញុំរយៈពេល20ឆ្នាំកន្លងមកនេះតំបន់សំឡូតក៏ដូចជាតំបន់សមរភូមិក្តៅផ្សេងទៀតដែលធ្លាប់ជួបតែសង្គ្រាមដ៏រ៉ាំរ៉ៃនោះពេលនេះបានក្លាយទៅជាតំបន់ដែលមានសន្តិភាពតំបន់អភិវឌ្ឍនិងបង្កលក្ខណៈឲ្យពលរដ្ឋរស់នៅការទានភាពងាយស្រួលសប្តាហ៍ថ្ងៃនេះមានតាំងពីសាលារៀនមានតាំងពីវត្តមានតាំងពីផ្លូវមានតាំងពីលូមានតាំងដងទឹកសពគ្រប់បែបយ៉ាងទាំងអស់ហ្នឹងហើយគឺបានប៉ុណ្ណឹងខ្ញុំអរគុណខ្លាំងមែនទែនប្រជាជនយើងភ័យច្រាតនៅទីនេះមានដាំដំឡូងដាំពោតដាំគ្រប់មុខប៉ុន្តែដំណាំធំធំដូចដំណាំយើងដាំហូបផ្លែហូបអីចឹងមិនសូវមានទេមិនសូវមានត្រង់ថាប្រជាជនច្រើនដាំដំណាំវិលជុំចឹងឆាប់បានហូបតែសំខាន់បើគេអ្នកទេអ្នកមានថវិកាចឹងគេអាចដាក់ដំណាំធំចឹងណាចាយើងជាជនយើងហ្នឹងហើយបើថាយើងធម្មតាដេញគ្មានថវិកាយើងដាំដំណាំវិលជុំនោះមានតែពោតមានតែដំឡូងមានតែសដែកមានតែអីហ្នឹងឯងវាមិនអាចប្រែคลายតំបន់នេះទៅយ៉ាងនេះបានទេដោយបច្ចុប្បន្នទេគឺថានៅតែព្រៃនៅតែគ្មានសាលារៀននៅតែគ្មានផ្លូវថ្នល់នៅតែគ្មានវត្តអារាមបើគ្មាននយោបាយឈ្នះរបស់ប្រមុខរាជរដ្ឋាភិបាលទេអញ្ចឹងខ្ញុំគិតថានេះជាការយកចិត្តទុកដាក់របស់ប្រមុខរាជរដ្ឋាភិបាលហើយខ្ញុំគិតថាការងារដែលនៅសេសសល់ខ្ញុំគិតថានឹងសម្ដេចនឹងមើលឃើញហើយជួយណាស្ដារនៅអ្វីដែលជាការអភិវឌ្ឍនៅមូលដ្ឋាននេះឲ្យគិតទៅចម្រើនថែមទៀតសមិទ្ធផលធំធំដោយចាប់ដើមពីបាតដៃទទេរហូតដល់ក្លាយទៅជាប្រទេសដែលមានហេដ្ឋារចនាសម្ព័ន្ធនិងការរីកចម្រើនគួរឲ្យកត់សម្គាល់ថ្ងៃទី29ខែធ្នូឆ្នាំ1998គឺជាពេលវេលាមួយដែលត្រូវចងចាំនៅនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោក្នុងការទាញកម្លាំងខ្មែរក្រហមឲ្យទម្លាក់អាវុធវិញហើយរួមរស់ក្នុងសង្គមជាតិក្រោមដំបូលរាជរដ្ឋាភិបាលតែមួយនិងនាយករដ្ឋមន្ត្រីតែមួយទើបធ្វើឲ្យប្រទេសជាតិមានសន្តិភាពពេញលេញដល់សប្ដាហ៍ថ្ងៃនេះសូមអរគុណដល់សម្ដេចព្រមទាំងលោកស្រីជំទាវដែលបានអភិវឌ្ឍស្រុកសំឡូតឡើងដែលចាប់តាំងពីសមរណកម្មដែលមានសន្តិភាពតាំងពីពេលដែលបោះឆ្នោតឆ្នាំ98ចារហូតដល់មកឥឡូវនេះអភិវឌ្ឍនៅក្នុងស្រុកសំឡូតនេះប្រជាជនក៏ដូចជាខ្ញុំផ្ទាល់ខ្លួនមានការរីសប្បាយចិត្តចានឹងសូមថ្លែងអំណរគុណដល់សម្ដេចដែលជួយអភិវឌ្ឍប្រទេសជាតិយើងឡើងឲ្យមានផ្លូវខ្នល់ដែលសម្រាប់ប្រជាជនកសាងជីវិតនិងប្រមូលភោគផលសម្រាប់ដឹកចាញ់អញ្ចឹងណាឲ្យបានស្រួលបួលពីមុនអត់មានទេសូម្បីតែផ្លូវដើរទៅសាលារៀនឲ្យកូនរៀនក៏អត់មានដែរសាលារៀនក៏អត់មានដែរចាឥឡូវមានការដឹកជូនស្រួលហើយផ្លូវក៏យើងស្រួលអភិវឌ្ឍស្រួលអញ្ចឹងយើងធ្វើដំណើរក៏បានលឿនទាន់ចិត្តចាមិនសូវបារម្ភទេបច្ចុប្បន្នកម្ពុជាគឺខុសពីអតីតកាលកម្ពុជាពេលនេះគឺជាកម្ពុជាដែលពោពេញទៅដោយសុខសន្តិភាពការអភិវឌ្ឍនិងជាកម្ពុជាដែលស្មើមុខស្មើមាត់ស្មើសិទ្ធិនិងជាដៃគូសន្តិភាពស្មើភាពគ្នាជាមួយនឹងបណ្ដាប្រទេសនៅក្នុងពិភពលោកកម្ពុជាបានប្រែក្លាយពីប្រទេសមួយដែលរងគ្រោះដោយសារតែសង្គ្រាមហៃហូគ្នាមកជាប្រទេសដែលមានការបញ្ចប់សង្គ្រាមតាមរយៈនយោបាយឈ្នះឈ្នះដែលដាក់ដោយសម្ដេចតេជោហ៊ុនសែនដើម្បីជាប្រវត្តិសាស្ត្រនិងជានិមិត្តរូបនៃសុខសន្តិភាពតាមរយៈនយោបាយឈ្នះឈ្នះនេះកម្ពុជាបាននឹងកំពុងធ្វើការសាងសង់នៅវិមានឈ្នះឈ្នះ
ដែលគ្រងនឹងសម្ពោធជាផ្លូវការនៅថ្ងៃទី29ខែធ្នូឆ្នាំ2018ខាងមុខនេះដែលត្រូវចំថ្ងៃដែលរាជរដ្ឋាភិបាលកម្ពុជាប្រារព្ធខួប20ឆ្នាំនៃគោលនយោបាយឈ្នះឈ្នះ29ធ្នូឆ្នាំ1998 29ធ្នូឆ្នាំ2018ដើម្បីរំលឹកដល់គុណូបការៈរបស់បុព្វបុរសខ្មែរគ្រប់សម័យកាលដែលបានលះបង់អាយុជីវិតក្នុងបុព្វហេតុជាតិមាតុភូមិម្យ៉ាងវិទ្យាវិមាននេះក៏ជានិមិត្តរូបនៃសុខសន្តិភាពដែលកម្ពុជាទទួលបានក្រោយពីបញ្ចប់សង្គ្រាមដ៏រ៉ាំរ៉ៃជាច្រើនទសវត្សរ៍កន្លងមក។